1គីឡូ50ហ្នឹងឯងក៏ផ្លែផ្លែមែនហ៎1គីឡូ50សងហើយមើលបងប្អូននេះផ្លែជ្រែកជ្រែកដើមឥឡូវនៅ1គីឡូ50សង្ឃឹមអីទេបងប្អូនខែ5ខែ5ហើយហើយអត់តន់បេះបានរួចថ្លៃជីថ្លៃប្រេងផងបងប្អូនគិតមើលទៅឥឡូវតិចទៀតខែ9ខែ8ខែ9ទឹកចូលមកលិចតិចទៀតសង្ឃឹមអីបងប្អូនសង្ឃឹមអីវីដេអូហ្នឹងគ្រាន់ជួយ share បានទេមិនជួយ like ឲ្យបេះដូងអីទេខ្ញុំអត់ចង់បាន like ចង់បាន follow អីទេចង់ឲ្យតែល្ហុងបានតែ1គីឡូ2បេះហើយហ្នឹងក៏បានដែរបងប្អូននេះសង្ឃឹមថាវីដេអូហ្នឹងឃើញតក្រសួងកសិកម្មនេះទូទាំងគ្រប់ខេត្តក្រុងទាំងអស់ណាជួយជួយមើលប្រជាពលរដ្ឋផងថាកតាធ្លាក់តម្លៃហ្នឹងគឺមកពីអីគេមកពីមានល្ហុងនាំចូលអត់ឬក៏អីអត់ព្រោះល្ហុងដាំតែតរ៉ែតរ៉ែឥឡូវធ្លាក់ថ្លៃធ្លាក់មែនតើមកបងប្អូនអត់1គីឡូ50បងប្អូនគិតមើលទៅមួយថងបានតែ1000ណាមួយថង20គីឡូបានតែ1000ណាហើយបេះ100ថងបានតែ100000សង្ឃឹមឯទៀតថោកជាងស្វាយទៀតហើយបងប្អូនជួយ share ផងមិនបាច់ follow មិនបាច់ like មិនបាច់ឲ្យបេះដូងទេគ្រាន់ជួយ share ទៅបានទេគីឡូថ្នាក់ទាំងនាំគាត់ឃើញគាត់ជួយសម្រួលតម្លៃទៅនឹងអរគុណ។